ថ្ងៃនេះពពាយស្រុកជប៉ុនមកប៉ះជាមួយនឹងម៉ាំបែបខ្មែរម្ដងបងប្អូនយីតាចាប់ជាតិគ្នាឆ្ងាញ់ណាស់ហើយម៉ាំនេះមានតែប៉ុណ្្នឹងទេស្វាមីនេះខ្ញុំក៏ភ្លក់បរិហាញជូនដែរនេះចាមកប្រហើយហ្មងថ្ងៃនេះប្រហែលថ្ងៃនេះមេក្តៅអត់មានភ្លៀងទេចាអញ្ចឹងហើយក៏យើងបេះត្រាំទឹកបន្តិចទៅចាលាងមួយឆាច់ទៅបានញ៉ាំភ្លៀមហើយរសជាតិបែបថាបេះភ្លៀមញ៉ាំភ្លៀមអញ្ចឹងឆ្ងាញ់ណាស់បងប្អូនចាឡើងឈ្ងុយម៉ាំនេះខ្ញុំលាយនឹងដាក់អង្ករលីងបន្តិចបន្តិចហើយយើងច្របាច់ក្រូចឆ្មាដាក់ហើយយើងហាន់ខ្ញីជ្រក់បងប្អូនជាមួយនឹងម្ទេសជ្រក់ចាហើយឲ្យស្វាមីនឹងខ្ញុំគាត់ភ្លក់គាត់ថាលាយត្រូវមែនចាបើកែលាយមែនរសជាតិនឹងឆ្ងាញ់ខ្លាំងប៉ុន្តែសួររកម៉ាំទៀតអត់មានទេចាម៉ាំនេះម៉ាក់នឹងខ្ញុំគាត់ផ្ញើពីស្រុកខ្មែរមកចាមិត្តភ័ក្តិនឹងខ្ញុំជនជាតិជប៉ុនគាត់ទៅលេងស្រុកខ្មែរហើយស្វាមីនឹងខ្ញុំគាត់មកសួនបន្លែក្រៅផ្ទះនឹងគឺមកចងត្រប់ដែលនឹងខ្ញុំដាំចាខ្ចោលភ្ជួរមកដួលរលំខូចអស់ហើយយើងអត់ទាន់បានចងដើមវាធំទៅធំទៅចាំបេះបានផ្លែប្រហែលផ្លែដែរថ្ងៃនេះបងប្អូនបេះហើយថតអត់ទាន់បានបរិຫານជូនបងប្អូនទេចាមកមើលពពាយយើងម្ដងចាពពាយផ្លែបានច្រើនណាស់ហើយបងប្អូនមានឆ្ងល់អត់មិនបានពពាយហ្នឹងទៅផ្លែនៅក្រោមក្រោមហើយដើមគេឡើងវែងខ្ពស់ឡើងទៅលើហើយចុះមកផ្លែនៅក្រោមវិញល្អមើលណាបងប្អូនពពាយវាផ្លែនៅចុងចុងណាដោយសារតែវាដុះឡើងទៅលើហើយវាធ្លាក់មែកចុះមកក្រោមយើងចេះតែទាញវាពាត់ឡើងទៅលើវិញណាហើយទាញមកដល់ត្រឹមហ្នឹងគឺចំមែកផ្លែហ្មងចាអញ្ចឹងឃើញរយីងរយូងផ្លែឡើងស្មើគ្នាហើយពពាយហ្នឹងផ្លែទឹះខាងនេះច្រើនជាងគេចាហើយមុននឹងទៅបេះពពាយហ្នឹងណាចាគឺនាងខ្ញុំនាំបងប្អូនមកមើលផ្កាបន្តិចប្រភេទផ្កា clover នេះដាំចំណេញណាចាមួយឆ្នាំវាផ្កា2ដងគឺចាប់ដើមខែនេះអាកាសធាតុមានភ្លៀងមានអីវាចាប់ដើមលាស់ស្លឹកមកម្ដងទៀតចេញផ្កាហ្មងរហូតដល់ខែ10 11អីបានវាចាប់ដើមរលួយដើមងាប់ទៅវិញចាប់ផ្កាសបើហ្មងបងប្អូនផ្ការាល់ថ្ងៃថ្ងៃនេះនៅផ្ទះនៅសល់អង្គលីងកិនហើយស្រាច់ហ៎បងប្អូនចានេះហាន់ម៉ាំរបស់យើងមានតែប៉ុណ្្នឹងឯងហើយជ្រក់ម្ទេសជាមួយនឹងជ្រក់ខ្ញីនឹងខ្ញុំជ្រក់ដោយប្រើទឹកខ្មេះងាយស្រួលអញ្ចឹងហើយវាមានរសជាតិជូរប្រៃផ្អែមហើយស្រាច់ឆ្ងាញ់ណាឡងឈ្ងុយយើងច្រាមដាក់ជាមួយនឹងម៉ាំហ្នឹងទៅហើយយើងថែមស្ករបន្តិចច្របាច់ក្រូចឆ្មាចូលទៅបន្តិចណាបងប្អូនតែនឹងខ្ញុំប្រើក្រូចឆ្មាដបទេចាចាក់ចូលទៅបន្តិចទៅហើយមកមើលពពាយយើងចាអូយនិយាយពីថាផ្លែល្អផ្លែច្រើនណាបងប្អូននេះបើសិនតែធំជាងហ្នឹងប្រហែលជាបេះឆាញ៉ាំអត់ទាន់ទេឥឡូវយើងមកកែឆាយខ្លះទៅចាចាប់ផ្ដើមសម្ពោធមុនគេផ្លែក្តឹបក្តឹបណាដែលល្មមញ៉ាំជាមួយនឹងម៉ាំណាហើយបន្តិចទៀតស្វាមីនេះខ្ញុំគាត់មកតាមក្រោយឯងបងប្អូនចានេះខ្ញុំមកមុនសិនពួកឯងគាត់ជាប់ធ្វើការនៅខាងសួនច្បារជុំវិញផ្ទះចាស្រោចផ្កាហើយដាំដុះអីតិញតួចាសម្អាតអីតិញតួចបាញ់ទឹកហើយបានគាត់មកសួនបន្លែក្រោយផ្ទះនេះចានេះពពាយផ្លែឡើងញឹកជាប់គ្នាអញ្ចឹងចាពពាយនេះបើសិនតែមានភ្លៀងនិយាយពីថាស្រួយខ្ញោកហ្មងក្តឹបក្តឹបអញ្ចឹងអត់ទាន់ស្រួយខ្លាំងទេហើយនឹងខ្ញុំឆ្លៀតស្រោចទឹកយប់មិញដែរម្សិលមិញហ្នឹងយកទឹកមកស្រោចបានមួយធុងដើម្បីឲ្យវាស្រូបយកទៅចិញ្ចឹមពពាយហ្នឹងឲ្យបានស្រួយមុននឹងយើងញ៉ាំណាបងប្អូននោះអ្នកញ៉ាំមកហើយចាមកដល់គេឲ្យបេះពពាយហ្មងនេះចាគឺនឹងខ្ញុំយកទឹកមកកតោតូចមកតាមដែរបេះត្រាំបេះត្រាំឲ្យវាស្រួយបន្តិចណាដូចថាថ្ងៃនេះមេក្តៅបងប្អូនហើយនេះអាកាសធាតុនៅប្រទេសជប៉ុនចានៅតំបន់ដែលនេះខ្ញុំរស់នៅក្នុងខេត្តខាណាកាវ៉ាអាកាសធាតុប្រហែលជា30អង្សាជាងអីចាចេញទៅក្រៅក៏បាននេះបងប្អូនឡើងចង់ខ្លោចដែរពួកអីវាធ្លាក់ចុះទៅចាក្រោម30អង្សាហើយវាឡើងមក30អង្សាជាងវិញចាភ្លៀងភ្លៀងប្រែប្រួលយើងឡើងចង់ខ្ចល់ដែរហើយក្លេកមកឃើញពពាយធំបងប្អូនឡើងចាស់ចាស់អស់ប្រហែលផ្លែយើងបេះអត់តាន់ចាវាផ្លែដំបូងតាំងពីអាទិត្យមុន
ហើយឃើញវាតូចតូចអត់បានបេះរវល់ផងណាបងប្អូនអញ្ចឹងថាចាំក្តាប់នេះចេញមកសាក្រោយចាំបេះញ៉ាំហ្មងនេះបងប្អូនឃើញយើងដាំដាក់ត្រើងអញ្ចឹងនៅខាងលើអត់សូវមានផ្លែវិញចាទៅផ្លែនឹងក្រោមនោះវិញនៅសាមេចុងចុងនោះវាចុះទៅក្រោមបាត់ហើយនឹងខ្ញុំនឹងស្វាមីឲ្យតែមកសួនផ្លែក្រោយផ្ទះចេះតែចាប់ទាញមេចុងចុងនឹងពត់ពេនចាពុតពេនណាចានៅខាងក្រោមនឹងយើងដាក់សណាញ់ហ្នឹងបងប្អូនរុំពត់សណាញ់នឹងចងតពីអ្នកប្រទេសប្រពន្ធនឹងចាហើយឲ្យវាឡើងវัวទៅហើយប្រពៃនេះមិនមែនដាំមកដើមទេដាំច្រើនដើមណាយើងបដោះដាក់ចូលនៅក្នុងកតូនខ្មៅខ្មៅតូចតូចអញ្ចឹងទៅស្រោចទឹកវាព្រឹកល្ងាចណាពេលចាប់ផ្ដើមមានពលឺថ្ងៃរដូវដាំដុះដំបូងដំបូងណាបងប្អូនខែ5ខែ6ចាប់បន្ទាប់មកយកទៅដាក់ដាំនៅនឹងដីនឹងទុកចោលទៅហើយនឹងខ្ញុំបាញ់ spray ដែរចាប់តែមួយរយៈនេះយើងអត់បានបាញ់ spray ទេដោយសារមានភ្លៀងមានអីចាំបងប្អូនឃើញស្លឹកវាខ្លះទៅចង់អន់ដោយសារតែយើងខានបាញ់ spray យូរហើយនឹងខ្ញុំបាញ់តាំងពីស្លឹកវាបានឡើងល្អដំបូងដំបូងណាមួយខែគេបាញ់ spray ម្ដងហើយយើងអត់បានបាញ់ចាខ្លាចវាហូរទៅតាមទឹកភ្លៀងអស់បងប្អូនចាំរាំងភ្លៀងទៅចាំបាញ់ហើយនោះស្វាមីនឹងខ្ញុំភ្លក់បដាបដាហើយបបាយើងលាងភ្លាមញ៉ាំផ្លែតហ្មងបងប្អូនចាលាងកលែងតិចទៅវាអត់មានហុយដីអីទេចាឥឡូវយើងមកសាកភ្លក់រសជាតិម៉ាំរបស់ខ្មែរយើងណាចាជាមួយនឹងបបាដាំនៅជប៉ុននេះថាមានរសជាតិយ៉ាងណាអូយមើលមុខអ្នកភ្លក់ឡើងស្រក់ទឹកមាត់ហ្មងណាបងប្អូនអត់បានធ្វើម៉ាំល្ហុងទេដោយសារម៉ាំយើងនៅតិចដែរហើយនេះខ្ញុំទុកញ៉ាំជាមួយនឹងបបាហ្នឹងគ្រាន់ថាឃើញបបាចេញផ្កាពីអាទិត្យមុនណាចានិយាយថាស្រក់ទឹកមាត់អង្គុយរងចាំហ្មងប្រហែលជា2ទៅ3សប្តាហ៍មុនឥឡូវបានភ្លក់មែនតើនេះចាអូយុវិតាចាប់ជាតិគ្នាហើយនេះខ្ញុំលាយនឹងឡើងល្មមស្វាមីនេះខ្ញុំគាត់ទៅសើគាត់ថារសជាតិនេះអត់ប្រៃពេកចាអត់ប៉ែមពេកចាល្មមឆ្ងាញ់ព្រោះយើងថែមស្ករបន្តិចទៅម៉ាំគេមកនេះបែបប្រៃចាម៉ាំនៅស្រុកខ្មែរយើងនឹងឯងហើយម៉ាំគេក្លិនឡើងឈ្ងុយនេះខ្ញុំលាយអង្ករលីងដែរចានេះដាក់ជាមួយនឹងជ្រក់ខ្ញីជាមួយនឹងជ្រក់ម្ទេសយើងណាជ្រក់ម្ទេសហ្នឹងម្ទេសបេះមកពីសួនបន្លែក្រោយផ្ទះយើងនឹងហើយខ្ញីហ្នឹងក៏យើងដាំនៅក្រៅផ្ទះហ្នឹងដែរនេះខ្ញុំធ្វើទុកហ្នឹងបងប្អូនចាឲ្យតែមានខ្ញីគឺធ្វើជ្រក់ទុកឲ្យដាក់ទឹកខ្មេះងាយស្រួលញ៉ាំបានមួយឆ្នាំអីអត់អស់ទេចានេះឈរចិត្តដើមពពាយចាតាមពិតបេះចលក់បេះចលក់ហ្នឹងបងប្អូនតែយើងឆ្លៀតលៀងទឹកបន្តិចណាដល់សោះអត់មានឃើញភ្លៀងឃើញអីសោះបើសិនជាសប្តាហ៍ក្រោយៗមានភ្លៀងណាពពាយនេះស្រួយខ្ញោកហ្មងនេះគាត់ចេះផ្ទាប់ចេះអីបងប្អូនចាជ្រូកផងអីផងក្នុងព្រះសោចធាត់បដាអស់សណោយបដាហើយក៏សួរនឹងខ្ញុំថាម៉ាំនឹងមានទៀតអត់ព្រួយឆ្ងាញ់អញ្ចឹងណាចង់បានទៀតពីខាងស្រុកខ្មែរយើងអត់មានទេអស់ត្រឹមហ្នឹងហើយម៉ាំហ្នឹងម៉ាក់នឹងខ្ញុំគាត់ផ្ញើមកកាលពីលើកមុនហ្នឹងប៉ុន្តែដោយសារតែនេះខ្ញុំត្រៀមថាបើសិនជាមានល្ហុងឬក៏មានពពាយអាចញ៉ាំជាមួយបានគឺចង់ញ៉ាំចាហើយសល់បានបន្តិចហ្នឹងបងប្អូនអើយនិយាយពីថាឃើញគាត់ភ្លក់ស្រក់ទឹកមាត់ហ៎នឹងខ្ញុំសុំភ្លក់ដែរនេះទ្រាំលែងបានហើយញ៉ាំមួយម៉ាត់ទៅឡើងជាតិហ្មងបងប្អូនចាបើសិនបងប្អូនមានជ្រក់ខ្ញីជ្រក់ម្ទេសគឺយកមកលាយជាមួយម៉ាំនឹងឆ្ងាញ់លាយភ្លាមញ៉ាំបានភ្លាមដូចនឹងខ្ញុំធ្វើអញ្ចឹងហើយនេះកំពុងទៅសួរគាត់ថាញ៉ាំដល់ពេលណាអញ្ចឹងញ៉ាំតរអស់ហ្នឹងបងប្អូនគាត់ថាឆ្ងាញ់ប្រហើយតរអស់ហ្មងទៅស្ដាយណាហើយសម្រាប់នឹងខ្ញុំចូលចិត្តញ៉ាំពពាយណាចាតាំងពីនៅក្មេងនៅស្រុកខ្មែរយើងណាអញ្ចឹងប្រហុកអញ្ចឹងអីចាប្រហុកអញ្ចឹងសាច់ជ្រូកជាមួយកសាំងបងប្អូនញ៉ាំបន្លែពពាយមានត្រប់មានអីអញ្ចឹងទៅហើយញ៉ាំបន្លែម្ដងម្ដងអស់ច្រើនណាឡើងចង់ពុលពពាយវិញទៀតបងប្អូនបើតាញ៉ាំស្ដៅវិញញ៉ាំឡើងពុលស្ដៅញ៉ាំម្ដង5 6ដុំហ៎ចាញ៉ាំបន្លែសុទ្ធហ្មងនេះអូយតនងមែនទេហៀទឹកមាត់ហ្មងបងប្អូនអត់មានឱកាសញ៉ាំទៀតទេម៉ាំហ្នឹងទាល់តែមានអ្នកទៅខ្មែរបានយកមកបានហើយម៉ាំនេះបើសិនតែយើងយកមកចាយើងរៀបការប្រាប់គេថាយើងយកម៉ាំហ្នឹងមកអត់បាននេះបងប្អូនដាក់វេលីមកចាប៉ុន្តែបើសិនតែយើងលួចយកមកអូខេ
តែមិត្តភ័ក្ដិនឹងខ្ញុំចាជនជាតិជប៉ុនក៏ទៅស្រុកខ្មែរយើងណាបើជនជាតិជប៉ុនគាត់ដាក់មកគេអត់ឆៃទេតែគេឆៃទៅអាស៊ីយើងឯងជនជាតិចិនកូរ៉េខ្មែរហ្វីលីពីនច្រើនតែយករបស់ផ្អាប់របស់ស្អុយគ្រឿងស្អុយអីមកចាអញ្ចឹងគេឲ្យឆ្កែហិតចាតើមានក្លិនគេដកចេញអស់ហើយគេមានឆ្កែសម្រាប់ហិតយកក្លិនគ្រឿងម្ហូបមហានឹងចេញមកចាមួយរយៈមុនហ្នឹងគេហាមឃាត់តឹងរឹងមែនទែនហើយយកស្វាយយកអីមកតលតពុះក្របចេញប៉ុន្តែបើជនជាតិជប៉ុនយួរចូលមកគេអត់ឆេកសោះហ្មងបងប្អូនគេដឹងថាជនជាតិជប៉ុនគាត់អត់ញ៉ាំរបស់ទាំងអស់ហ្នឹងទេហើយនេះស្វាមីនេះខ្ញុំមកញ៉ាំហើយគាត់មកបាញ់ស្ព្រេដោយសារឃើញចង់ចង់វារួញណាមកចំហៀងហ្នឹងបងប្អូនដឹងហេតុអីបានរួញអត់វាឆ្លងមេរោគមកពីដើមបិញប៉ោះពីមុនយើងដើមបិញប៉ោះវាទៅរដើមពពាយហ្នឹងហើយពពាយក៏វល់ទៅរកបិញប៉ោះចាប់ប្រតិកាឡាគ្នាដល់ដល់ពេលយើងកាត់បិញប៉ោះនឹងចេញបិញប៉ោះនឹងវាក្រៀមស្ងួតខូចចាវានៅជាប់ជាមួយនឹងស្លឹកពពាយនឹងឯងហើយនឹងខ្ញុំកាត់វัวបិញប៉ោះចេញអត់អស់ហ្នឹងបងប្អូនវានៅជាប់មែកនៅនឹងខ្លះហើយវារលួយដោយសារមានភ្លៀងមានអីអញ្ចឹងវាមានមេរោគឆ្លងទៅដល់ស្លឹកបើសិនតែយើងដកមែកចាស់ចាស់ខូចខូចនឹងចោលអត់អីទេអត់ប៉ះពាល់ស្លឹកពពាយយើងទេហើយបើយើងបាញ់ស្ព្រេនឹងលះអត់អីទេបងប្អូនតែទុកឡើងចង់ហួសពេលចាខានមើលតែ2សប្តាហ៍មកដល់ឃើញពពាយឡើងចុងត្រួយត្រួយនឹងខូចបាត់ប៉ុន្តែយើងបាញ់អញ្ចឹងសង្ឃឹមថាបានរស់ត្រឡប់មកវិញចាំនេះខ្ញុំបង្ហាញជូនទៀតចាមេវัวចុងចុងដើមពពាយខ្លះវាខូចណាផ្កាស្បៃរឿងនេះថ្ងៃមុនខូចមួយសាយបងប្អូនឥឡូវដោះចេញមកទៀតហើយបានភ្លៀងមួយសាចាមានត្រួយអីលាស់ថ្មីគឺចេញមកម្ដងទៀតហ្មងប៉កែដោះហ្មងអត់ចេះដាច់ពូជទេផ្កានេះបងប្អូនមើលនេះចេញកំពុំផ្កាមកថ្មីរហូតនេះបានដាំម្លឹកនៅកន្លែងហ្នឹងបានដាំផ្កាស្បៃរឿងចំណេញដែរតាបងប្អូនដាំតែប្រមាណដើមទេផ្កាឡើងច្រើនហើយយើងអត់បានបេះយកទៅផ្ទះទេអត់មានកាត់អត់មានអីណាបងប្អូនក្លិនវាបែបឈ្ងុយឈ្ងុយឥឡូវនេះវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាចាយើងជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបាយបាយ